រាត្រីចងចាំលើកទី6បង្វែរពីកម្មវិធីសប្បាយៗមកជាមូលនិធិវប្បធម៌គាំទ្រដល់វីរៈកងទ័ពនិងជនពិសោធន៍សម្រាប់កម្មវិធីរាត្រីចងចាំលើកទី6នៅក្នុងឆ្នាំនេះមិនបានរៀបចំកម្មវិធីសប្បាយៗដូចជារាល់ឆ្នាំនោះទេផ្ទុយទៅវិញជាកម្មវិធីបែរជាបង្វែរទៅជាកម្មវិធីមូលនិធិវប្បធម៌គាំទ្រដល់វីរៈកងទ័ពនិងជនពិសោធន៍សម្រាប់សិល្បករសិល្បករនីដែលបានចូលរួមកម្មវិធីរាត្រីចងចាំលើកទី6កាលពីថ្ងៃទី15ខែធ្នូវិចិត្រសិល្បៈកន្លងមកនេះម្នាក់ៗបានអំពាវនាវដល់សំណុំជនចូលរួមជួយដល់កងទ័ពនិងជនពិសោធន៍តាមលទ្ធភាពមិនថាថវិកាស្បៀងនិងសម្ភារៈប្រើប្រាស់ផ្សេងៗដើម្បីជួយដល់កងទ័ពព្រមទាំងជនពិសោធន៍ដោយបានដឹងស្រាប់ហើយថាពេលនេះចំនួនជនពិសោធន៍បានកើនឡើងជារៀងរាល់ថ្ងៃក្រោយពីរត់គេចពីការវាយប្រហាររបស់កងទ័ពសៀមក្នុងឱកាសបើកកម្មវិធីរាត្រីចងចាំនោះផងដែរលោកជំទាវមណ្ឌលអ្នកចាបហើយនៅរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានមានប្រសាសន៍ថានៅចំពោះមុខស្ថាប័នដ៏លំបាកនេះប្រជាពលរដ្ឋខ្មែរគ្រប់រូបត្រូវបូករួមកម្លាំងសាមគ្គីជាកម្លាំងតែមួយនិងបន្តគាំទ្រនិងជឿជាក់លើការដឹកនាំរបស់ថ្នាក់ដឹកនាំជនណាដែលបំផ្លាញសម្បត្តិបេតិកភណ្ឌដែលចាត់ទុកជាស្នាដៃរបស់អាទិទេពនឹងទទួលរងការចោទនរក32ជាន់ដល់ពេលអស់ព្រះច័ន្ទនិងព្រះអាទិត្យនេះសង្ឃឹមថាបណ្ដាសាទាំងនោះនឹងធ្លាក់ទៅលើជនណាដែលបានបាញ់បំផ្លាញនៅប្រាសាទដែលជាបេតិកភណ្ឌរបស់ជាតិយើងនេះជាមេរៀនប្រវត្តិសាស្ត្រដែលយើងនឹងចងទុកតកូនតចៅនិធិវប្បធម៌គាំទ្រដល់វីរៈកងទ័ពនិងជនពិសោធន៍នៅតែបន្តជំនួយពីពុកម៉ែបងប្អូនសមត្ថជនទាំងឡាយក្នុងនិងក្រៅប្រទេសជារៀងរាល់ថ្ងៃដែលមានទីតាំងនៅក្នុងសាលាបេតិកភណ្ឌសិល្បៈមិនថាជាថវិកាស្បៀងនិងសម្ភារៈប្រើប្រាស់ផ្សេងៗ